ផ្កាស្រាខ្វៃផ្កាស្រាចែកជាផ្កាខ្វល់ទៅបានទេចែកជា
ជីកលេងចាំអូនធ្វើទៅថៃអូនទាំងឡានដៃអូនបងជីកលេងម្លឹងហើយស្រីអើយមិនអានខ្ញុំបងតាមម្លឹងហើយស្រីអើយមិនអានខ្ញុំបងតាមក្រមុំស្រីអើតាមសុំស្នេហាបងតាមក្រមុំស្រីអើតាមសុំស្នេហាទៅអត់ណារបស់ថ្លៃឲ្យកាន់តែតបស្នាទៅអត់ណារបស់ថ្លៃឲ្យកាន់តែតបស្នាតើក្រមុំភូមិណាបងអើយស្នេហាបងឯងតើក្រមុំភូមិណាទូចិត្តខ្លួនឯងព្រោះអីស្រីលែងស្រឡាញ់យើងទូចិត្តខ្លួនឯងព្រោះអីស្រីលែងស្រឡាញ់ខ្លាញ់អើយអើយខ្លាញ់អើបងឯខ្លាញ់អើយអើយខ្លាញ់ខ្លាញ់អើយអើយខ្លាញ់អើបងឯខ្លាញ់អើយអើយខ្លាញ់ស្វាងណាអីប្រងស្លាញ់តែជាមកចាញ់ស្នេហ៍ប្រពំមកស្វាងអីប្រងស្លាញ់តែជាមកចាញ់ស្នេហ៍ប្រពំមកឲ្យតែអូនស្នេហ៍ហាកវត្តសុរាលែងផឹកមែនបងឲ្យតែអូនស្នេហ៍ហាកវត្តសុរាលែងផឹកបបបងញៀងរលឹកតាណាអូនណាក់តែបងមួយបបបងញៀងរលឹកតាណាអូនណាក់តែបងមួយស្រីអើយមិនអាហានឹកធ្វើតាមសុំស្នេហាប្រអត់ណារបស់ថ្លៃឲ្យគិតតែផឹកស្រាប្រអត់ណារបស់ថ្លៃឲ្យកាន់តែតបស្រាតើកំមភូមិណាបងអើយស្នេហាបងឯងតើកំមភូមិណាបងអើយស្នេហាបងឯងស្រវឹងម្ដងម្ដងថ្លៃឲ្យលឺតាស្លាយស្លាយស្ដាយស្រវឹងម្ដងម្ដងថ្លៃឲ្យលឺតាស្លាយស្ដាយស្ដាយមិនទួយចិត្តនឹងខ្លួនឯងព្រោះអីស្រីលែងស្រឡាញ់ខ្ញុំទួយចិត្តនឹងខ្លួនឯងព្រោះអីស្រីលែងស្រឡាញ់ខ្លាញ់អើយអើយខ្លាញ់អានឹងត្រូវឆ្នាំអត់ស្រីកាត់លើញ៉ាំញ៉ាំអានឹងត្រូវឆ្នាំតើកូនអូនចាក់បបងឲ្យដល់ចឹងសងអើយបងអូនចាក់បបងឲ្យដល់ចឹងសងចាក់ដល់គល់កបងពីខអើយស្រីចាក់ដល់គល់កបងពីខអើយស្រីឲ្យឲ្យចឹងស
ជួយចាំណាឲ្យចាំណាឲ្យញ៉ាំសំណាលងឲ្យជួយចាំណាឲ្យចាំប្របាកស្រីចាក់ឲ្យលោកអនញ៉ាំណែជួយចាំប្របាកស្រីចាក់ឲ្យលោកអនញ៉ាំណែជួយចាំអើយបើអូនចាក់បងបងឲ្យអូននេះទឹកណាំអើយបើអូនចាក់បងបងឲ្យអូននេះបិទណាំមុខសាំយំតាមអានឹងត្រូវណាំអូនស្រីមុខសាំយំតាមអានឹងត្រូវណាំអូនស្រីចាសសូមសំលេងហោមួយមកសោសតអូនល្អបបលើគេប្រដូចដូចខាយរៀងទុកឆ្នោតទុកឆ្នោតមិនបានពួកខ្លួនដល់លោកឯសោដូចចានលោសំទៀងប្រានមានតួត្រង់ណាតែផ្លែឆ្លាយយងចិញ្ចាំខងដូចទេទេមានអូនល្អអត់ពីលឹះនារីនៃដានលោកកោអូនឈ្មោះវិញតើសូមទៅវាចាបងនៅកោត្រង់តាជាប់ក្នុងចិត្តបងចង់សម័ននឹងដល់វិស័យដល់វិប្រណីបងដែររត់ទេវមិនបើសម័នមិនស្មង់បងមិនបងឈឹកបើមិនស្នើស្និទ្ធបងសូមខំអេបងស្រឡាញ់អូនបាទសូមអរគុណបងអូនទាំងអស់ដែលបានមកពិសារសូមអញ្ជើញសប្បាយទាំងអស់គ្នាបាទសូមអរគុណសាច់អូនល្អបវលលើគេប្រាក់ដូចដងខាយរៀងទុកស្នេហ៍ទុកស្នេហ៍មិនបានពួកខួចរលងសាច់សោដូចចាញ់អូសំភាំងប្រានមានតួត្រង់ណាតែភ្នែកខ្ញុំយងចិញ្ចាំខ្វងដូចទេទេមីអូនល្អអត់ពីលឺនារីនៃដានលោកាអូឈ្មោះមិនទៅសូមទៅវិចាបងនៅកោត្រង់ដាក់ជាប់ក្នុងចិត្តបងចង់សម័ននឹងដាវិស័យដាវិប្រណីបងដែរឬទេវមិនបើសម័កមិនសម័កបងមិនបងខិតបើមិនស្នើឈ្នះបងមិនបងខំតែបងស្រឡាញ់អូនសូមហមមិនបានសូមអរគុណThank you.
ូកែខាងងរឿងរឿងមិនឈប់មិនឈរតាមខ្ញុំមិនពូកែត្រោះច្បាស់ជារឿងធំមានសោសាស្អាតឆេងតែក្រំទៅហើយនឹងលូនឹងឯងទើបប្រាប់មិត្តភក្តិថាយើងមិនចាំទេណាហើយមើលមើលរឹកចោចាញ់ខ្ញុំប្រាប់ទៅថាទៅណាសំខាន់មិនត្រង់ណាត់នឹងជួបជីវ៉ាអូនថាអត់ធ្លាប់ទេណាសំខាន់អូនស្អាតអូនចង់ទៅណាទៅទៅគឺនឹងមិនក៏ឆឹងនៅសំខាន់ថាចិត្តវាបើសំខាន់អូនស្អាតI'm
ចាសុំសំលេងហោឲ្យសង្កាត់ចែកយើងមួយមកនងនាមក្រុមតន្ត្រីខ្ញុំបាទសូមគោរពថ្លែងអំណរគុណដល់ជាជ័យដល់អេដាមជុកមនីប្រធានក្រុមការងារដែលបានឧបត្ថម្ភដល់ក្រុមតន្ត្រីចំនួន200ដុល្លារបាទសូមគោរពជូនពរដល់អេដាមសូមអេដាមទទួលនឹងជោគជ័យគ្រប់បែបយ៉ាងគ្រប់ប្រការបាទសូមអរគុណបាទជោគជ័យរហូតបាទសូមអរគុណបាទតាមនេះគឺសូមជូនពរមួយម៉ាត់ទៀតបាទសូមឲ្យទេវតាឈ្នះរហូតបាទThank you.
ល់ប្រវណ្ណសៀមរាបលង្ការព្រមជ្រូកជ្រាបពេញអរាដូចកោមក្លិនសែនក្រអូពីកូនឡងធ្វើឲ្យបងចាប់ចិត្តស្នេហាចំអន់លេងទេបងជាអ្នកខ្មែរចង់ស្តាយ